ជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទបន្លីសូមស្វាគមន៍មកកាន់វីដេអូធ្វើបទបង្ហាញអំពី vivo x60pro plus អញ្ចឹងនេះគឺជាទូរស័ព្ទកំពូលរបស់ក្រុមហ៊ុន vivo តែម្ដង VG version ចិនទេបងប្អូនប៉ុន្តែបងប្អូនអាចធ្វើការតឡើង Google Service បានយ៉ាងស្រួលតែម្ដង vivo អត់បានធ្វើការ sponsor មកលើវីដេអូរបស់ខ្ញុំទេនេះគឺជាទូរស័ព្ទដែលខ្ញុំទិញដោយលុយខ្លួនឯងផ្ទាល់តែម្ដងប៉ុន្តែវីដេអូរបស់ខ្ញុំត្រូវបានឧបត្ថម្ភដោយហាងលក់ទូរស័ព្ទដៃ Apple Gold 3ដដែលបើសិនជាបងប្អូនយើងទាំងអស់គ្នាកំពុងតែរកមើលទូរស័ព្ទដៃមួយជាពិសេសចេញពីក្រុមហ៊ុន Apple តែម្ដងឬក៏បងប្អូនមិនទាន់មានលុយច្រើនយ៉ាងទៅបងប្អូនចង់ធ្វើការបង់លុះប្រចាំតាមខែឯកសារងាយៗគឺឆាប់មែនទែនបងប្អូនណាបងប្អូនទៅចុះឈ្មោះភ្លាមបានទូរស័ព្ទ Plate តែម្ដងបាទអញ្ចឹងកុំភ្លេច Apple Gold 3ដែលមានទីតាំងនៅទល់មុខរង្វង់មូលវត្តសំពើមាសឬក៏នៅម្ដុំផ្លូវភ្លោះអូរស័យរាជធានីភ្នំពេញរបស់យើងតែម្ដងបាទអញ្ចឹងឆែក description ខាងក្រោមដើម្បីធ្វើការស្វែងយល់បន្តអំពី Apple Gold 3អូខេអញ្ចឹងយើងត្រឡប់ទៅនិយាយអំពី vivo x60pro plus របស់យើងតែម្ដងបាទអញ្ចឹងដូចខ្ញុំបាននិយាយអញ្ចឹង vivo អត់បានធ្វើការ sponsor មកលើវីដេអូរបស់ខ្ញុំទេអញ្ចឹងវីដេអូមួយនេះចំណាយលុយច្រើនមែនទែនទិញវាគឺលបាក់$7,800ហូថ្លៃណាស់អូខេអញ្ចឹងវាជាទូរស័ព្ទ flagship បងប្អូនវា flagship spec flagship design អាហ្នឹងខ្ញុំចង់និយាយថាវា design កប់ណាម៉ាស៊ីនកប់កាមេរ៉ាកប់វាល្អច្រើនមែនទែនឥឡូវខ្ញុំសូមចាប់ផ្ដើមជាមួយនឹងចំណុចមិនល្អរបស់វាសិនមាន2ចំណុចដែលខ្ញុំគិតថាទូរស័ព្ទមួយនេះមិនគួរទេអញ្ចឹងចំណុចទី1ដែលទូរស័ព្ទមួយនេះមិនគួរអញ្ចឹងសោះតែម្ដងហ្នឹងគឺពាក់ព័ន្ធទៅនឹងកាមេរ៉ាខាងមុខរបស់វាបើសិនជាបងប្អូនថតនៅពេលថ្ងៃថតរូបចេញមកសាច់រូបភាពវាគឺច្បាស់ស្អាតល្អមែនទែនតែនៅពេលយប់វាព្យាយាមជួយកាត់ noise ហើយវានឹង apply soft គេហៅថាភាព smooth នៅលើមុខយើងទោះបីបងប្អូនតម្លាក់គេហៅថា soft effect អីយ៉ាងម៉េចយ៉ាងម៉ាតម្លាក់វាទៅ0អស់ហើយវានៅតែធ្វើឲ្យមុខយើងនឹងរៀង smooth ដូចតុក្កតាអញ្ចឹងជាចំណុចមួយដែលមិនល្អសោះហើយចំណុចទី2គឺពាក់ព័ន្ធទៅនឹង speaker បាទអញ្ចឹងនេះគឺជាទូរស័ព្ទកំពូលបងប្អូនខ្ញុំដូចខ្ញុំបាននិយាយមកអញ្ចឹងវា flagship ច្រើនប៉ុន្តែរឿងអីទូរស័ព្ទមួយនេះតម្លៃប៉ុណ្ណឹងដែរដាក់ speaker តែមួយគ្រាប់សំឡេងវានឹងដូចខ្ញុំប្របាក់និយាយបងប្អូនណាវាជាចំណុចមិនល្អសោះតែម្ដងធៀបជាមួយនឹង iPhone 12 Pro Max ខុសគ្នាមិនម្ដីតែម្ដងហើយបើសិនជាបងប្អូនចង់ដឹងថាអាទូរស័ព្ទមួយនេះណាធៀបជាមួយនឹងទូរស័ព្ទ$100របស់ខ្ញុំហ្នឹងឥឡូវកុំឲ្យនិយាយកុំឲ្យខ្ញុំចេះតែនិយាយឲ្យបងប្អូនស្ដាប់បន្តិចសិនអូខេអញ្ចឹងបងប្អូនបានស្ដាប់ហើយវាពិតជាមិនស័ក្តិសមសោះតែម្ដងនៅលើទូរស័ព្ទ flagship បែបនេះដែលមាន speaker ត្រឹមតែមួយគ្រាប់តែប៉ុណ្ណោះឥឡូវយើងចប់និយាយចំណុចមិនសូវល្អរបស់វាត្រឡប់ទៅនិយាយចំណុចដែលវាវិជ្ជមានអូខេអញ្ចឹងទៅលើការរចនាម៉ូដបងប្អូនខ្ញុំពិតជាសរសើរមែនទែនខ្ញុំចូលចិត្តទៅលើការរចនាម៉ូដរបស់វាទាំងការបែបបត់នៃការដាក់ material ខាងក្រោយរបស់វាបើអញ្ចឹងទូរស័ព្ទមួយនេះវាអត់មានប្រើកញ្ចក់ដូចគេទេវាជាលក្ខណៈស្បែកខាងក្រោយបងប្អូនចាប់កាន់ទៅវា Oh my god ណាខ្ញុំពិតជាចូលចិត្តនៅ feeling ដែលពេលណាយើងចាប់កាន់ទូរស័ព្ទស្បែកបែបនេះមែនទែនហើយអេក្រង់វានឹងគឺកែមតែម្ដងវាអេក្រង់វា OLED បងប្អូនលាតពេញសន្ធឹងបានស្អាតតែម្ដងវាអត់មាន noise អត់មានឆក់អីទេអញ្ចឹងទៅលើការ design របស់វាពិតជាល្អបងប្អូនខ្ញុំសូមសរសើរអេក្រង់វាក៏កោងទៀតណាដូចខ្ញុំបាននិយាយមកអញ្ចឹងអេក្រង់កោងណាក្នុងខាងក្រោយវាមានលក្ខណៈរលោងស្អាតក្រើមចាប់កាន់ទៅវាអត់សូវរអិលហើយក៏អត់សូវចាប់មិនអត់សូវចាប់ទេគឺអត់ចាប់ស្នាមរៀមដៃតែម្ដងអញ្ចឹងទូរស័ព្ទយើងចាប់ទៅ clean ស្អាតក៏ដូចជាកន្លែង set up នៃកាមេរ៉ារបស់វាផងដែរយើងនិយាយទៅកាមេរ៉ា module ដាក់ទៅគឺតំណងមកតែម្ដងជាមួយនឹង side optic នៅខាងលើនេះ side logo ណាអញ្ចឹងវាជាទូរស័ព្ទមួយដែលមានការរចនាម៉ូដស្រស់ស្អាតមែនទែនសម្រាប់ជាផ្នែករបស់ខ្ញុំបងប្អូនផ្សេងៗខ្ញុំមិនដឹងទេមុខនិយាយទៅលើផ្នែកខាងមុខរបស់ vivo x60pro plus មកនេះយើងឃើញថាអេក្រង់វានឹងគឺលាតពេញតែម្ដងដូចខ្ញុំបាននិយាយពីខាងលើមកអញ្ចឹងគឺកែមតែម្ដងហើយមានលក្ខណៈកោងសងខាងទៀតផងយើងហៅថា curve
G style របស់ Samsung ពីលើកមុនមកដែលអេក្រង់ Full ត្រូវបានបំពាក់ជាមួយនឹងបច្ចេកវិទ្យាអេក្រង់ Super AMOLED support HDR10 high brightness របស់វានឹងគឺរហូតដល់ទៅ1300 nit ឯណោះវាពិតជាភ្លឺល្អមែនទែនមិនត្រឹមតែប៉ុណ្ណោះវា refresh រហូតដល់ទៅ 120Hz ទៀតទៅលើទំហំអេក្រង់ Full មានទំហំ 6.5 inch ជាមួយនឹងកម្រិតបង្ហាញបានត្រឹម Full HD+ ដែលមានកម្រិត PPI រហូតដល់ទៅ398 PPI ឬក៏ pixel density បើអញ្ចឹងអេក្រង់ Full មិនចោតជាបញ្ហាទេបងប្អូនទោះបីវា Full HD+ ក៏ដោយប៉ុន្តែទៅលើបច្ចេកវិទ្យាអេក្រង់ Super AMOLED ចេញពីក្រុមហ៊ុន Samsung នេះបង្ហាញពណ៌បានស្រស់ស្អាតមែនទែន vibrant ហើយមិនត្រឹមតែប៉ុណ្ណោះវា smooth រអិលទៀតផងដោយសារតែ refresh រហូតដល់ទៅ 120Hz អញ្ចឹងទៅលើផ្នែកអេក្រង់របស់វាការ design របស់វាទូរស័ព្ទមួយនេះគឺ check ទាំងអស់តែម្ដងចំពោះផ្នែក performance របស់ vivo x60pro plus មួយនេះវាក៏មិនអន់ដែរបងប្អូនវាត្រូវបានដំណើរការជាមួយនឹងម៉ាស៊ីន Qualcomm Snapdragon 888ជាមួយនឹង RAM 12GB តែម្ដងនៅលើ version ដែលខ្ញុំមានឥឡូវនេះហើយវាក៏មាន memory នៅក្នុងម៉ាស៊ីន 256GB ផងដែរនិយាយទៅម៉ាស៊ីន 888របស់ក្រុមហ៊ុន Qualcomm នេះវាជាម៉ាស៊ីនកំពូលឲ្យបងប្អូនវាខ្លាំងណាស់បងប្អូនអស់ game ក៏ល្អការប្រើប្រាស់ទូទៅវាអត់មាន slow អីទេវាលឿនដូចទៅនឹងទូរស័ព្ទ flagship គេផ្សេងៗដែរគួបផ្សំជាមួយនឹងអេក្រង់ 120Hz ទៀតម៉ាស៊ីនវាខ្លាំង RAM វាច្រើនបាទអញ្ចឹងដំណើរការមករលូនស្អាតតែម្ដងបងប្អូនអត់មានអីត្អូញត្អែទេទៅលើផ្នែក performance របស់ vivo x60pro plus មួយនេះអូខេអញ្ចឹង Zai logo Zai នៅខាងក្រៅនេះគឺជាចំណុច collaboration រវាង vivo ហើយនិងក្រុមហ៊ុន Zai របស់អាល្លឺម៉ង់ vivo x60pro plus មានកាមេរ៉ា4គ្រាប់នៅខាងក្រោយដោយមាន sensor ពួកវានឹងមានទំហំ50 megapixel ជាមួយនឹងកម្រិត aperture f1.6 ហើយវាក៏មាន OIS ផងដែរ lens ទី2មានទំហំ8 megapixel ជាមួយនឹងកម្រិត aperture f3.4 lens មួយនេះគឺជា lens សម្រាប់ធ្វើការ zoom ដែលភាសាបច្ចេកទេសគេហៅថា periscope lens ឬក៏ telephoto lens វាអាចធ្វើការ zoom បានរហូតដល់ទៅ 5x optical zoom ឯណោះ lens ទី3មានទំហំ32 megapixel ក៏ជា lens សម្រាប់ធ្វើការ zoom ផងដែរប៉ុន្តែវា zoom បានត្រឹមតែ 2x optical zoom តែប៉ុណ្ណោះហើយវាមានកម្រិត aperture f2.1 lens ទី4ចុងក្រោយមានទំហំ48 megapixel ជា lens សម្រាប់ធ្វើការថតប្លង់ទូលាយឬក៏ ultra wide angle lens ហើយវាភ្ជាប់មកជាមួយនឹង gimbal stabilization ផងដែរវាអាចធ្វើការ record 8K video រហូតដល់កម្រិត frame rate 30 fps ឯណោះឬក៏ 4K 30 fps ឬក៏60 fps អញ្ចឹងចំណុចកាមេរ៉ារបស់វាបងប្អូនទាំងអស់គ្នាវាពិតជាធ្វើបានល្អមែនទែនទៅលើការឲ្យពណ៌ទៅលើការឆ្លាស់ពី lens មួយទៅ lens មួយនិយាយទៅជាពិសេសខ្ញុំសូមសរសើរទៅលើភាព consistent របស់វាបាទអញ្ចឹងវាអត់សូវធ្វើការផ្លាស់ប្ដូរនៃកម្រិតឬក៏សាច់រូបភាពឬក៏ detail ទៅលើរូបភាពដែលយើងធ្វើការថតចេញពី lens របស់កាមេរ៉ាទាំងអស់នៅលើ vivo x60pro plus នេះណាទាំង lens wide វាក៏ដោយក៏ឲ្យពណ៌មកស្អាត detail ក៏ល្អ lens zoom វាក៏អញ្ចឹង lens periscope វាក៏អញ្ចឹងនិយាយទៅខ្ញុំសូមសរសើរមែនទែនទៅលើចំណុចកាមេរ៉ារបស់វាបងប្អូន detail វានឹងគឺល្អមែនទែនតែម្ដងវា zoom បានល្អហើយវាថត 8K វីដេអូទៀតផងណាហើយនេះគឺជាឧទាហរណ៍មួយដែលខ្ញុំបានធ្វើការថតជាមួយនឹងកម្រិត 8K ចេញពី vivo x60pro plus មកនេះបងប្អូនអាចធ្វើការមើលបានហើយវាក៏មានលំនឹងទៀតផងនៅក្នុងកម្រិត 8K វាពិតជាពិសេសមែនទែនទូរស័ព្ទផ្សេងខ្ញុំបានធ្វើការតេស្តដែរដូចជា Xiaomi Mi 11ថតបាន 8K ដែរប៉ុន្តែអត់មានលំនឹងទេបងប្អូនអញ្ចឹងអាមួយនេះវាគ្រាន់បើជាងទៅលើកម្រិតលំនឹងរបស់វាណាបាទអញ្ចឹងសាច់ mod detail ហ្នឹងខ្ញុំមិនដឹងទេបងប្អូនអាចធ្វើការមើលខ្លួនឯងបានហើយគុណភាព 4K វីដេអូរបស់វាហ្នឹងវាពិតជាបានល្អមែនទែនហើយនេះគឺជាគុណភាព 4K ថតចេញពី vivo x60pro plus បាទនេះគឺជាលំនឹងរបស់វាផងដែរបងប្អូនអាចមើលបានណាខ្ញុំដើរធម្មតាឥឡូវហ្នឹងបងប្អូនមើលចង្វាក់ជើងខ្ញុំដើរទេណាដើរដូចគេឯងអញ្ចឹងប៉ុន្តែវាលំនឹងបានល្អបងប្អូនមើលឃើញណាអូខេអញ្ចឹងយ៉ាងម៉េចយ៉ាងម៉ាដែរបងប្អូនយើងទាំងអស់គ្នាទៅលើគុណភាពវីដេអូនិងគុណភាពរូបភាពដែលថតចេញពី vivo x60pro plus មួយនេះបាទអញ្ចឹងបងប្អូនគិតយ៉ាងម៉េចយ៉ាងម៉ាដែរតើវាល្អដូចខ្ញុំនិយាយដែរទេឬក៏ដូចជាមិនសូវល្អបងប្អូនអាចធ្វើការតម្លាក់នៅក្នុង comment ខាងក្រោមបាទអញ្ចឹងទៅលើកាមេរ៉ាខាងមុខរបស់វាមានទំហំ32 megapixel បាទអញ្ចឹងថត selfie បានល្អមែនទែនតែម្ដងបងប្អូនលើកលែងតែពេលយប់ឬក៏លើកលែងតែវីដេអូតែប៉ុណ្ណោះអត់មានលំនឹងទេវីដេអូរបស់វានៅខាងមុខណាហើយថតវីដេអូបានត្រឹមតែ1080
ចំពោះ software របស់ vivo x60pro Plus នេះវាត្រូវបានដំណើរការជាមួយនឹង Android 11 នៅក្នុងប្រអប់នេះតែម្ដងហើយវាត្រូវបានក្រាបពីលើមួយតង់ទៀតជាមួយនឹង OS របស់ vivo ខ្លួនឯងផ្ទាល់តែម្ដងដែលគេហៅថា Fun Touch OS ប៉ុន្តែបើសិនជាបងប្អូននៅក្នុងប្រទេសចិនវាមាន Origin OS នេះគឺជា interface របស់វាពេលខ្លះវាមិនសូវល្អមែនប៉ុន្តែវាក៏ប្លែកម្យ៉ាងដែរបងប្អូនណាអញ្ចឹងខ្ញុំមិនសូវចោទជាបញ្ហាអីទេបងប្អូនយើងឃើញថាវា unique ប្រើទូរស័ព្ទដែលពេកវារៀងសាំអីអញ្ចឹងរៀងដូរចំណីភ្នែកខ្លះទៅអញ្ចឹង Origin OS វាអូខេចំពោះថ្មរបស់វាមានទំហំ 4200 mAh ហើយវាក៏ support ជាមួយនឹងបច្ចេកវិទ្យាសាកលឿនរហូតដល់ទៅ 55W ផងដែរប៉ុន្តែវាអត់មាន wireless charge ឬក៏ប្រព័ន្ធការពារទឹកអីទេបងប្អូនអញ្ចឹងសរុបទៅយើងឃើញថាចំណុចល្អវានឹងក៏ច្រើនដែរប៉ុន្តែចំណុចខ្វះខាតរបស់វានឹងក៏វាច្រើនដែរបងប្អូនវាអត់មានប្រព័ន្ធការពារទឹកវាអត់មាន wireless charge វាអត់មាន speaker ល្អវាអត់មានកាមេរ៉ាខាងក្រោយគឺ consistent ល្អមែនទែនថេល្អតែម្ដងទាំង lens wide ទាំង lens zoom ទាំង lens ultra wide ទាំង lens standard គឺសាច់ detail គឺល្អប៉ុន្តែនៅពេលណាបងប្អូនដូរមកខាងមុខកាមេរ៉ាវាគឺជារឿងផ្សេងណាបើសិនជាបងប្អូនថត selfie ច្រើនអញ្ចឹងវាមិនសូវល្អហ្មងទេលើកលែងតែថតពេលថ្ងៃល្អណាបងប្អូនតែបើថាថតពេលយប់ smooth រហូតបើសិនជាបងប្អូនចូលចិត្ត smooth มันមិនជាបញ្ហាទេចំណុចកាមេរ៉ារបស់វាអញ្ចឹងកាមេរ៉ាវាល្អបងប្អូនណាចំណុចដែលបញ្ហាហ្នឹងគឺថាspeaker ណា speaker ហ្នឹងគឺអន់មែនតែម្ដងអញ្ចឹងសរុបមកនេះគឺជាបទបង្ហាញរបស់ខ្ញុំចំពោះ vivo x60pro plus មួយនេះវាល្អច្រើនហើយវាក៏មិនសូវល្អច្រើនដែរអញ្ចឹងសំណួរសួរថាតើយើងគួរទិញវាដែរឬទេបើសិនជាវាតម្លៃ$7,800នេះវាពិបាកមែនទែនសម្រាប់ធ្វើការ recommend បងប្អូនណា Galaxy ប្រសើរជាងនេះឆ្ងាយមែនទែនបាទមើល Samsung ទៅបើសិនជាបងប្អូនមានលុយបែបនេះណាមានលុយល្បាក់$8,900នេះ Galaxy S21 គឺជាទូរស័ព្ទដែលល្អសម្រាប់ធ្វើការទិញតែម្ដងឬក៏ពពួក iPhone អូខេអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់ចែកចម្លើយសង្ឃឹមថាបងប្អូនយើងទាំងអស់គ្នាចូលចិត្តអញ្ចឹងពេលនេះខ្ញុំបាទប៊ុនលីសូមគិតជម្រាបលាបងប្អូនយើងទាំងអស់គ្នាប៉ុណ្ណឹងសិនជម្រាបលា